តើណាទាំងអស់គ្នាថ្ងៃនេះដែរយើងមកបន្តយកសាមដែលយើងបន្តទៀតហើយហើយបើសិនអ្នកគ្នាអត់មកមើល part មុនមុនទេអ្នកគ្នាអាចមើលម្នាក់មួយបានហើយវីដេអូនេះយើងត្រូវចូលវគ្គ class sport rank ហើយរក bot បានម្នាក់ហើយការដេញបាញ់ bot នឹងឲ្យលោឈាមហើយអ្នកគ្នាត្រូវរក min ដើម្បីដាក់ឲ្យ bot នឹងជន់អ្នកគ្នាដើម្បីឲ្យ bot នឹងងាប់ចឹងណាគឺ mission នេះតម្រូវឲ្យធ្វើថ្ងៃហ្នឹងគឺធ្វើចឹងអ្នកនៅពេលដែល bot មួយនេះឈប់ហើយខ្ញុំត្រូវការដាក់តកកជុំវិញវា2មកអ្នកគ្នាដាក់តែ2បានហើយនៅពេលដែលអ្នកគ្នាដាក់តកក2ហើយអ្នកគ្នាដាក់មីនទៅច្បាស់ថាវាងាប់ហើយអ្នកគ្នាដាក់តកកមួយនៅពេលដែលវាងាប់បាទនៅពេលដែលអ្នកគ្នាដាក់តកកហើយគឺ mission នេះជោគជ័យអ្នកគ្នាហើយជាទម្លាប់របស់ខ្ញុំគឺខ្ញុំអត់ដែលបាញ់ទេអ្នកគ្នាគឺថាខ្ញុំទៅរកកន្លែងងាប់ឥឡូវខ្ញុំកាត់មករកកន្លែងងាប់តែម្ដងទៅឥឡូវគិតដាក់គ្រាប់បែកដាក់គ្រាប់បែកមកបាទឥឡូវការងាប់ហើយអ្នកគ្នាចង់ដឹងថា mission យើងជោគជ័យឬក៏មិនជោគជ័យអ្នកគ្នាអាចមើលវីដេអូនេះបានអ្នកគ្នាបាទអ្នកគ្នាចង់ចេះអ្នកគ្នាអាចមើលវីដេអូខ្ញុំបានហើយឥឡូវបាទការជាងចូលទៅហើយបាទឥឡូវ mission រៀងឥឡូវលូតអីញ៉ៃញ៉ៃទៅអ្នកគ្នាបាទលូតស្អាយញ៉ៃញ៉ៃខ្លាំងតែនឥឡូវលូត level លូតអីទៅអ្នកគ្នាចាំមក flat ទៅគឺវាលូតញ៉ៃញ៉ៃខ្លាំងតែននេះលូតអញញ៉ៃញ៉ៃខ្លាំងតែនឥឡូវ mission នេះគឺថាជោគជ័យឯអ្នកគ្នាបាទបាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយហើយវីដេអូក្រោយអ្នកគ្នាជួបខ្ញុំហើយបើសិនជាអ្នកគ្នាចូលចិត្តវីដេអូនេះអ្នកគ្នាកុំភ្លេចណាចុច like នៅលើវីដេអូនេះម្នាក់មួយ។